បាទជំរាបសួរបងប្អូនពុកម៉ែទាំងអស់ដែលចង់បានលេខឆ្នោតយួនបាទបន្តិចទៀតខ្ញុំជម្រាបជូនពី100ឆ្នោតសម្រាប់ថ្ងៃទី18ខែ3ឆ្នាំ2020តែពេលនេះខ្ញុំសូមបង្ហាញបងប្អូនពីការចូលមើលនៅ Channel YouTube របស់ខ្ញុំដែលខ្ញុំផុសពី100ឆ្នោតយួនរៀងរាល់ថ្ងៃបាទពេលណាបងប្អូនបានចូលមើលនៅ Channel YouTube របស់ខ្ញុំកុំភ្លេចជួយចុចនៅសញ្ញា Subscribe ផងនៅចុងបញ្ចុងនេះសញ្ញា Subscribe ពេលណាឃើញសញ្ញាពណ៌ក្រហមអីចុចពីលើវាទៅហើយនឹងជួយចុចសញ្ញាមេដៃឡើងលើជួយចុច Share ផងពេលណាបងប្អូនបានចុចសញ្ញាទាំងអស់ហ្នឹងហើយពេលដែលខ្ញុំផុសពី100ឆ្នោតថ្មីទៅវានឹងចូលក្នុងទូរស័ព្ទបងប្អូននៅរយតែម្ដងគ្រាន់បងប្អូនចូលទៅក្នុង YouTube បងប្អូនបានឃើញពាក្យ Subscribe នៅជួរខាងក្រោមនេះហើយចុចពីលើវាទៅនឹងបានឃើញពីតម្រុយឆ្នោតថ្មីដែលខ្ញុំផុសទៅហើយបាទហើយពេលនេះខ្ញុំបង្ហាញជូនអំពីតម្រុយសម្រាប់ថ្ងៃទី18និងលទ្ធផលកាលពីថ្ងៃទី17សិនបាទកាលពីថ្ងៃទី17នេះគឺយើងបានយើងចូលក្របអ្វីលេខមួយក្របនៅប៉ុស្តិ៍ A បងប្អូននេះចូល3លេខប៉ុស្តិ៍ A បាទនេះខ្ញុំឲ្យ0.7គុណនឹងបញ្ចូលគុណនេះហើយនេះចូលបានក្រប46នៅប៉ុស្តិ៍ B យើងឲ្យខ្សែច្រើនណាគឺបញ្ចេញ46និង42នេះយើងឲ្យ41 47 48 46ចូល46និងចូលអុសទង់ខ្សែបាទហើយ3លេខយើងចូលនេះក្រប0.77ប៉ុស្តិ៍ A នេះបាទហើយចំណែកនៅក្នុងសមាជិកវិញក៏យើងឲ្យក្របខ្សែដែរបាទនេះនៅប៉ុស្តិ៍ A នេះយើងឲ្យនេះ42និងពហុក៏ឲ្យ42ដែរហើយនឹងស្ដាយអា3លេខនេះគឺយើងឲ្យនៅពហុនេះបាទហើយមែនតើបាទយើងឲ្យពហុនេះ243គុណនេះវាមកចេញនៅប៉ុស្តិ៍ C វិញបាទចេញនៅប៉ុស្តិ៍ B វិញបាទគឺវាចេញ342បាទស្ដាយណាស់ឡើយនេះចឹងយើងនេះយើងឲ្យក្រប42នៅប៉ុស្តិ៍នេះពហុ A នេះគឺលេខបុកលេខនៅដើមគឺលេខបុកហើយចឹងបងប្អូនអាចយកមកចាក់យកលេខនេះមកចាក់គ្រប់ប៉ុស្តិ៍បានបាទឬក៏ចាក់តែប៉ុស្តិ៍ A ប៉ុស្តិ៍ C មកព្រោះប៉ុស្តិ៍ A ប៉ុស្តិ៍ C វាតំណងដូចគ្នាបាទជួនកាលក៏ចេញដូចគ្នាអាប៉ុស្តិ៍ពីរហ្នឹងជាច្រើនហើយពេលនេះខ្ញុំបង្ហាញជូនអំពីតម្រុយសម្រាប់ថ្ងៃទី18នេះបាទថ្ងៃទី18នេះគឺយើងឲ្យក្រប64 24 25 76 49 94អុសទង់20ទង់60និង8លេខឲ្យ3 24គុណនិង6 45គុណលេខរៀងមកឲ្យ2គ្រាប់ទេហើយនឹងឲ្យគ្រាប់95 58 73 98 89 68និង7 65គុណនិង250គុណនិងអុសទង់40ទង់90បាទហើយនេះយើងបានលេខល្អដែរបងប្អូនសម្រាប់ថ្ងៃទី18នេះយើងនៅមានខ្ទង់6ខ្ទង់20ដដែលទេបងប្អូនហើយនឹងយើងមានខ្ទង់7ថែមខ្ទង់50ដដែលដែរតែយើងរើសលេខក្របថ្ងៃនេះអត់សូវមានលេខវិច្ច្រាស់ទេវិច្ច្រាស់តែមួយក្របនេះទេបាទវិច្ច្រាស់2ក្របនេះវិច្ច្រាស់49 94និងបាទនឹង98 89ក្រៅពីនឹងលេខក្របបាទហើយយើងមានលេខក្របល្អចឹងបើសិនបងប្អូនចង់បានលេខគ្រាប់យកទៅចាក់ចំប៉ុស្តិ៍មកកុំភ្លេចចាក់តុំបងសេវាមកគឺសម្រាប់សេវាលេខគ្រាប់ចំប៉ុស្តិ៍វិញគេហៅសេវា VIP នេះគឺខ្ញុំយកមួយខែ 100000 បាទមួយខែ 100000 ពេញមួយខែតែម្ដងមួយថ្ងៃឲ្យលេខ2ដងពេលថ្ងៃនិងពេលយប់លេខខុសគ្នាបាទឲ្យ2ដងនេះបាទហើយបងប្អូនក៏អាចយកលេខទៅចាក់ខ្លួនឯងបានដែរតាមនៅ Channel YouTube របស់ខ្ញុំនេះបាទអាចរើសលេខណាមួយគ្រាប់ឬក៏2គ្រាប់ក្នុងលេខចំណាំក្នុងនេះយកទៅចាក់បាទមិនអាចឲ្យរើសទៅទាំងអស់ទេព្រោះលេខនោះលេខច្រើនណាស់មិនដឹងយកទៅចាក់ចំប៉ុស្តិ៍ណាប៉ុស្តិ៍មានច្រើនអញ្ចឹងបងប្អូនអាចមានជំរើសរើសយកខ្លួនឯងទៅបើបងប្អូនអត់បានបងសេវាអាចរើសយកខ្លួនឯងបានយកទៅមួយគ្រាប់ឬ2គ្រាប់នៅក្នុងហ្នឹងទៅបងប្អូនគិតថាលេខណាល្អអាចរើសយកខ្លួនឯងបានបាទហើយបើសិនជាបងប្អូនចង់បានឲ្យខ្ញុំឲ្យលេខទៅចាក់ចំប៉ុស្តិ៍តាមដល់កុំភ្លេចឲ្យតេតមកបងសេវាមកខ្ញុំនឹងរើសលេខនេះឲ្យបងប្អូនទៅចាក់បាទខ្ញុំនឹងមានលេខក្នុងហ្នឹងផងមានលេខក្រៅផងសម្រាប់ឲ្យសមាជិកបាទអញ្ចឹងនៅក្នុង YouTube នេះខ្ញុំគាត់ទៅផុសជាតម្រុយឲ្យបងប្អូនមើលបានស្គាល់ពីតម្រុយរបស់ខ្ញុំឯងអញ្ចឹងតែលេខដែលខ្ញុំឲ្យសមាជិកពិតគឺជួនកាលគាត់នៅក្នុងហ្នឹងខ្លះជួនកាលនៅក្រៅខ្លះបាទអញ្ចឹងបើសិនចង់បានលេខល្អកុំភ្លេចតមកបងសេវាមកតាមរយៈលេខទូរស័ព្ទ3ខ្សែនេះបាទមាន Smart Cell Card Smartphone នេះហើយអាចតាក់ទងមកតាម Facebook ឆ្នោតយួនគ្រូច្បាស់នេះបាទថ្ងៃនេះយើងមានលេខល្អណាបងប្អូនមានលេខក្របច្រើនអត់សូវមានបញ្ច្រាស់ទៅបញ្ច្រាស់មកទៅបញ្ច្រាស់តែ2ទេអញ្ចឹងយើងមានលេខក្របចំមកថ្ងៃនេះបាទចុងក្រោយក៏សូមជូនពរបងប្អូនហេងទាំងអស់គ្នាបាទសូមអរគុណជម្រាបលា
បាទជំរាបសួរបងប្អូនពុកម៉ែទាំងអស់ដែលចង់បានលេខឆ្នោតយួនបាទបន្តិចទៀតខ្ញុំជំរាបជូនពី100ឆ្នោតសម្រាប់ថ្ងៃទី18ខែ3ឆ្នាំ2020តែពេលនេះខ្ញុំសូមបង្ហាញបងប្អូនពីការចូលមើលនៅ Channel YouTube របស់ខ្ញុំដែលខ្ញុំផុសពី100ឆ្នោតយួនរៀងរាល់ថ្ងៃបាទពេលណាបងប្អូនបានចូលមើលនៅ Channel YouTube របស់ខ្ញុំកុំជួយចុចនៅសញ្ញា Subscribe ផងនៅចុងបញ្ចុងនេះសញ្ញា Subscribe ពេលណាឃើញសញ្ញាពណ៌ក្រហមអីចុចពីលើវាទៅហើយនឹងជួយចុចសញ្ញាមេដៃឡើងលើជួយចុច Share ផងពេលណាបងប្អូនបានចុចសញ្ញាទាំងអស់ហ្នឹងហើយពេលដែលខ្ញុំផុសពី100ឆ្នោតថ្មីទៅវានឹងចូលក្នុងទូរស័ព្ទបងប្អូននៅរិចតែម្ដងគ្រាន់បងប្អូនចូលទៅក្នុង YouTube បងប្អូនបានឃើញពាក្យ Subscribe នៅជួរខាងក្រោមនេះហើយចុចពីលើវាទៅនឹងបានឃើញពីតម្រុយឆ្នោតថ្មីដែលខ្ញុំផុសទៅហើយបាទហើយពេលនេះខ្ញុំបង្ហាញជូនអំពីតម្រុយសម្រាប់ថ្ងៃទី18និងលទ្ធផលកាលពីថ្ងៃទី17សិនបាទកាលពីថ្ងៃទី17នេះគឺយើងបានយើងចូលក្របអ្វីលេខមួយក្របនៅប៉ុស្តិ៍ A បងប្អូននេះចូល3លេខប៉ុស្តិ៍ A បាទនេះខ្ញុំឲ្យ0.7គុណនឹងបញ្ចូលគុណនេះហើយនេះយើងចូលបានក្រប46នៅប៉ុស្តិ៍ B យើងឲ្យខ្សែច្រើនណាគឺបញ្ចេញ46និង42នេះយើងឲ្យ41 47 48 46ចូល46និងចូលអុកទុងខ្សែបាទហើយ3លេខយើងចូលនេះក្រប0.77ប៉ុស្តិ៍ A នេះបាទហើយចំណែកនៅក្នុងសមាជិកវិញក៏យើងឲ្យក្របខ្សែដែរបាទនេះនៅប៉ុស្តិ៍ A នេះយើងឲ្យនេះ42និងប៉ុស្តិ៍ H ក៏ឲ្យ42ដែរហើយនឹងស្ដាយអា3លេខនេះគឺយើងឲ្យនៅប៉ុស្តិ៍ H នេះបាទហើយមែនតើបាទយើងឲ្យប៉ុស្តិ៍ H នេះ243គុណនេះវាមកចេញនៅប៉ុស្តិ៍ C វិញបាទចេញនៅប៉ុស្តិ៍ B វិញបាទគឺវាចេញ342បាទស្ដាយណាស់ឡើយនេះចឹងយើងនេះយើងឲ្យក្រប42នៅប៉ុស្តិ៍នេះប៉ុស្តិ៍ H ប៉ុស្តិ៍ A នេះលេខបុកលេខនៅដើមគឺលេខបុកហើយអញ្ចឹងបងប្អូនអាចយកមកចាក់យកលេខនេះមកចាក់គ្រប់ប៉ុស្តិ៍បានបាទឬក៏ចាក់តែប៉ុស្តិ៍ A ប៉ុស្តិ៍ C មកព្រោះប៉ុស្តិ៍ A ប៉ុស្តិ៍ C វាតំណែងដូចគ្នាបាទជួនកាលក៏ចេញដូចគ្នាអាប៉ុស្តិ៍ពីរហ្នឹងជាច្រើនហើយពេលនេះខ្ញុំបង្ហាញជូនអំពីតម្រុយសម្រាប់ថ្ងៃទី18នេះបាទថ្ងៃទី18នេះគឺយើងឲ្យក្រប64 24 25 76 49 94អុកទុំ20ទុំ60និង8លេខឲ្យ3 24គុណនិង6 45គុណលេខរៀងមកឲ្យពីក្របទេហើយនឹងឲ្យក្រប95 58 73 98 89 68និង7 65គុណនិង250គុណនិងអុកទុំ40ទុំ9បាទហើយនេះយើងបានលេខល្អដែរបងប្អូនសម្រាប់ថ្ងៃទី18នេះយើងនៅមានខ្ទង់6ខ្ទង់20ដដែលទេបងប្អូនហើយនឹងយើងមានខ្ទង់7ថែមខ្ទង់50ដដែលដែរតែយើងរើសលេខក្របថ្ងៃនេះអត់សូវមានលេខវិច្រាស់ទេវិច្រាស់តែមួយក្របនេះទេបាទវិច្រាស់ពីរក្របនេះវិច្រាស់49 94និងបាទនឹង98 89ក្រៅពីនឹងលេខក្របបាទហើយយើងមានលេខក្របល្អចឹងបើសិនបងប្អូនចង់បានលេខក្របយកទៅចាក់ចំប៉ុស្តិ៍មកកុំភ្លេចចាក់តុំបងសេវាមកគឺសម្រាប់សេវាលេខក្របចំប៉ុស្តិ៍វិញគេហៅសេវា VIP នេះគឺខ្ញុំយកមួយខែ 100000 បាទមួយខែ 100000 ពេញមួយខែតែម្ដងមួយថ្ងៃឲ្យលេខ2ដងពេលថ្ងៃនិងពេលយប់លេខខុសគ្នាបាទឲ្យ2ដងនេះបាទហើយបងប្អូនក៏អាចយកលេខទៅចាក់ខ្លួនឯងបានដែរតាមនៅ Channel YouTube របស់ខ្ញុំនេះបាទអាចរើសលេខណាមួយគ្រាប់ឬក៏ពីរគ្រាប់ក្នុងលេខចំណាំក្នុងនេះយកទៅចាក់បាទមិនអាចឲ្យរើសទៅទាំងអស់ទេព្រោះលេខនោះលេខច្រើនណាស់មិនដឹងយកទៅចាក់ចំប៉ុស្តិ៍ណាប៉ុស្តិ៍មានច្រើនអញ្ចឹងបងប្អូនអាចមានជំរើសរើសយកខ្លួនឯងទៅបើបងប្អូនអត់បានបងសេវាអាចរើសយកខ្លួនឯងបានយកទៅមួយគ្រាប់ឬពីរគ្រាប់នៅក្នុងហ្នឹងទៅបងប្អូនគិតថាលេខណាល្អអាចរើសយកខ្លួនឯងបានបាទហើយបើសិនជាបងប្អូនចង់បានឲ្យខ្ញុំឲ្យលេខទៅចាក់ចំប៉ុស្តិ៍តែម្ដងកុំភ្លេចឲ្យតតមកបងសេវាមកខ្ញុំនឹងរើសលេខនេះឲ្យបងប្អូនទៅចាក់បាទខ្ញុំនឹងមានលេខក្នុងផងមានលេខក្រៅផងសម្រាប់ឲ្យសមាជិកបាទអញ្ចឹងនៅក្នុង YouTube នេះខ្ញុំគាត់ទៅផុសជាតម្រុយឲ្យបងប្អូនមើលបានស្គាល់ពីតម្រុយរបស់ខ្ញុំឯងអញ្ចឹងតែលេខដែលខ្ញុំឲ្យសមាជិកពិតគឺជួនកាលគាត់នៅក្នុងហ្នឹងខ្លះជួនកាលនៅក្រៅខ្លះបាទអញ្ចឹងបើសិនចង់បានលេខល្អកុំភ្លេចតមកបងសេវាមកតាមរយៈលេខទូរស័ព្ទ3ខ្សែនេះបាទមាន Smart Cell Card Smartphone នេះហើយអាចទាក់ទងមកតាម Facebook ឆ្នោតយួនគ្រូច្បាស់នេះបាទថ្ងៃនេះយើងមានលេខល្អណាបងប្អូនមានលេខក្របច្រើនអត់សូវមានបច្រាស់ទៅបច្រាស់មកទៅបច្រាស់តែ2ទេអញ្ចឹងយើងមានលេខក្របចំមកថ្ងៃនេះបាទចុងក្រោយក៏សូមជូនពរបងប្អូនហេងទាំងអស់គ្នាបាទសូមអរគុណជម្រាបលា